មប្រិយមិត្តទូទាំងអ្នកជននិងមិត្តទាំងអស់គ្នាបាទខ្សែជាថ្មីម្ដងទៀតបាទជាដំបូងខ្ញុំបាទក៏សូមគោរពនឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តភ័ក្ដិប្រិយមិត្តប្រិយទូទាំងអ្នកជនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់ឬទស្សនាវីដេអូនៅក្នុង Channel ខាតតិចនឹងជីបាទគ្រប់វីដេអូទាំងអស់ហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តភ័ក្ដិទាំងអស់គ្នាដែលបានចែករំលែកនៅវីដេអូនៅក្នុង channel ខា technology រួមទាំងបានចុច subscribe ចុច share ហើយនឹងចុច comment ផងដែរសូមទោសផងដែរចំពោះប្រិយមិត្តនិងមិត្តភក្តិទាំងអស់បាទឃើញថាការ comment មកខ្ញុំមិនទាន់បានឆ្លើយតបទៅវិញទេហើយក្នុងនោះក៏ខ្ញុំបានធ្វើ video តាក់ទងទៅតម្លៃរថយន្តមួយទឹកដែរបងប្អូន comment សួរថាតើតុនត្រាតម្លៃប្រមាណតើក៏មកតម្លៃប្រមាណហ្នឹងខ្ញុំបានធ្វើចែកចម្លែកដល់អ្នកគ្នារួចមកហើយសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងលើកយក video បាទថ្មីបាទតកតងទៅនឹងតម្លៃរថយន្តបាទជារថយន្តរបស់ប្រទេសចិនបាទប្រទេសចិនឬក៏ហៅថាជាផលិតផលរបស់ប្រទេសចិនមកចែករំលែកដល់អ្នកគ្នាដូចដែលខ្ញុំបានបង្ហាញនៅក្នុងរូបនេះអញ្ចឹងបាទគឺ mark Z បាទ logo នោះគឺ ZOTYE បាទខ្ញុំសូមអានអញ្ចឹងបើសិនជាប្រិយមិត្តអាចអានត្រូវអាច comment មកខាងក្រោមវីដេអូឬក៏ជួយអានផងណាបាទអធិស្ឋានផងដែរបើសិនខ្ញុំអាន model នេះខុសអាចសូមមេត្តាខមមិនផងអញ្ចឹងខ្ញុំសូមអានថា Z បាទហើយ ZOTYE បាទគឺជាក្រុមគឺនាំចូលមកលក់នៅក្នុងទីផ្សារប្រជាជនចក្រកម្មជឿនដោយក្រុមហ៊ុនចិនបាទគឺឈ្មោះថា WMC ហ្នឹងបាទបច្ចុប្បន្ននេះយើងឃើញថានៅក្នុងប្រជាជនចក្រកម្ពុជាយើងឃើញមានចរាចរបាទរថយន្តផលិតផលរបស់ចិនហ្នឹងមានច្រើនហើយក្នុងនោះក៏មានក្រុមហ៊ុនធំមួយបានបើកនៅលក់បើកការលក់ផលិតផលរបស់ខ្លួនផងដែរក្នុងនោះមាន Worldwide Motor ឬក៏ WMC នេះបាទអញ្ចឹងវាសុទ្ធតែជាចង្កោមតែមួយទេហើយសម្រាប់ថ្ងៃនេះគឺអ្វីដែលខ្ញុំចង់ចែករំលែកគឺខ្ញុំបានប្រាប់អញ្ចឹងក្នុងរូបចិនគឺចង់ចែករំលែកម៉ាកនេះសិតបាទ ZOTYE ហ្នឹងគឺស៊េរី T800 បាទ T800 ដែលជាប្រភេទរថយន្តថ្មីខ្លាញ់គោមិនមែនមកទឹកទេណាបាទមិនមែនមកទឹកទេអូខេអឺចំពោះរថយន្តអឺ ZOTYE T800 ដែលជាផលិតផលរបស់ចិននេះបាទគឺវាមានលក្ខណៈពិសេសខ្លះខ្លះដែលខ្ញុំបាទជម្រាបជូនដល់អ្នកនរគ្នាបានលម្អិតទេគឺជាប្រភេទរថយន្តមួយដែលមានថាល្អបាទហើយគុណភាពក៏ល្អដែរគឺលំដាប់វាហៅថាស្តង់ដារដែរហើយលក្ខណៈពិសេសនោះគឺមានសុវត្ថិភាពល្អមានការតុបតែងខាងក្នុងល្អហើយប្រភេទប្រអប់លេខគឺប្រើប្រអប់លេខ8វគ្គគេថា8 speed បាទអូតូគឺប្រភេទអូតូម៉ាទិកបាទប្រអប់លេខអូតូម៉ាទិក8វគ្គហើយមានពងបាទមានពងច្រើនបាទមានពងច្រើនក្នុងនេះក៏អត់បញ្ជាក់ទេហើយបន្ទាប់មកទៀតគឺជាប្រភេទរថយន្តដែលបានលក់ចេញពីក្រុមហ៊ុនផ្ទាល់តែម្ដងបាទអញ្ចឹងចំពោះរថយន្តនេះផងដែរគឺក្រុមហ៊ុនបាទមានការបើចុះតម្លៃ 10% បាទ 10% គឺចំពោះលោកអ្នកដែលចង់បង់រំលោះបាទបង់រំលោះគឺលោកអ្នកអាចចំណាយត្រឹមតែ6,500 ទេបាទបង់ដំបូងគឺ6,500បាទហើយតម្រូវតម្លៃរថយន្តគឺ60,000បាទ5,000បែរលោកអ្នកអាចបង់រំលោះគឺរហូតដល់រយៈពេល7ឆ្នាំបាទរយៈពេលវែងជាមួយនឹងធនាគារឬក៏ Eon បាទ Specialized Bank មានថាបង់រំលោះជាមួយធនាគារ Eon ដល់7ឆ្នាំនោះបាទដូច្នេះបើសិនជាលោកអ្នកចង់បាននៅរថយន្តនេះបាទប្រភេទ ZOTYE T800 ហ្នឹង T800 ហ្នឹងលោកអ្នកអាចតំណតំណងបាទបាទសរោលេខទូរស័ព្ទគឺសរោ78បាទ999006បាទអញ្ចឹងដើម្បីធ្វើការតំណតំណងព័ត៌មានបន្ថែមដើម្បីធ្វើការសាកសួរបាទសាកសួរព័ត៌មានអត់រួមទាំងទៅទស្សនានៅរថយន្តនេះផ្ទាល់ដល់តែកន្លែងតែម្ដងឬក៏ទទួលការកក់មុនឬក៏សាកសួរព័ត៌មានជុំវិញនឹងរថយន្តហ្នឹងបាទហើយជាពិសេសគឺខាងក្រុមហ៊ុនគេនឹងមានរថយន្តសម្រាប់ត្រាយតេស្តឲ្យអ្នកនរអស់គ្នាដូច្នេះកុំភ្លេចអ្នកនរអស់គ្នាទៅត្រាយតេស្តទៅបាទត្រាយតេស្តទៅណាតេស្តទៅលម្អតើ
ដើម្បីឲ្យដឹងថាតើប្រព័ន្ធជើងក្រោមយ៉ាងម៉េចដែរបាទម៉ាស៊ីនវិញមិនដែរម៉ាស៊ីនត្រជាក់មិនដែរហើយនឹងប្រព័ន្ធភ្លើងកម្រិតផាសុខភាពវិញអញ្ចឹងណាវាយ៉ាងម៉េចដែរដូច្នេះវាទាមទារឲ្យអ្នកនរគ្នានឹងមានទាមទារឲ្យការសាកបងវាចាំបាច់ណាបាទអូខេអញ្ចឹងក្នុងនេះគេដាក់បាទ 10% down payment បាទ 90% loan 7 year 100%បាទ 100% អូខេឥឡូវនេះគឺខ្ញុំនឹងធ្វើការអានជាភាសាអង់គ្លេសឲ្យអ្នកនរគ្នាតិចទៅណាបាទគេT 800 TH 100 meet the requirement of your need this an excellent quality car with a 5 star safety nice interior automatic AAT many airbags and air cushion sold out to manycountries and include Cambodia as well បាទអញ្ចឹងចំពោះរົບយន្តនេះផងដែរគេថាមានការលក់ចេញហ្នឹងគឺទៅគ្រប់ប្រទេសទាំងអស់ក្នុងនោះក៏បាននាំក្នុងចូលមកក្នុងវិជាចក្រកម្មជាដែរអញ្ចឹងណាបាទអញ្ចឹងរົບយន្តនេះវាពេញនិយមដែរបាទនេះវាពេញនិយមមែនថាបាននាំចូលទៅគ្រប់ប្រទេសទាំងអស់មិនមែនតែប្រទេសកម្ពុជាទេបាទ Okay right now you can buy this car with the only 10% down payment. Okay, down payment 6,500 and loan up to 90% of car value. Okay, so of car is a value of and the price car is $65,000.7-year loan price with the Eon Specialities Bank. So please test your credits now to get this ZOTYE T800. For information, please call 078-999-006. Okay.អញ្ចឹងនេះគឺកំ plext អ្នកនរគ្នាបើសិនជាចង់ដឹងព័ត៌មានបន្ថែមអ្នកនរគ្នាអាចមកតាក់ទោតាមលេខហ្នឹងណាបាទគេអញ្ចឹងយើងមើលតិចទៅណាបាទអញ្ចឹងនេះគឺតម្លៃគឺ 65,000 បាទនេះរថយន្តប្រភេទហ្នឹងបាទហើយនេះគឺផ្នែកខាងក្នុងណាបាទ screen នេះធំបាទហើយនេះគឺប្រព័ន្ធបញ្ជាផ្សេងផ្សេងនៅក្នុងនេះបាទដែលខ្ញុំបង្ហាញក្នុងរូបនេះបាទនេះគឺប្រើ stop and start engine បាទពីប្រើ smart key នេះដែរបាទហើយនេះគឺខាងក្នុងទាំងអស់ហ្មងនេះបាទមានមុខងារបាទបញ្ជាគេហៅថាពហុព័ត៌មានឯផ្សេងផ្សេងឬដែរយើងកោតបាទអេក្រង់ធំល្អបាទហើយកន្លែងនេះគឺសម្រាប់បញ្ជាតកតនឹងការប្រើប្រាស់ជើងក្រោមបាទគ្រឿងក្រោមមួយទេបាទណានេះគឺមានមុខងារច្រើនច្រើនជាច្រើនសម្រាប់យើងឲ្យយើងប្រើប្រាស់បាទមានសម្រាប់ track control មានអីនៅនឹងមកណូបាទអញ្ចឹងវាជាប្រភេទរថយន្តរបស់ចិនមែនប៉ុន្តែវាគេហៅថា standard ហើយក្រុមហ៊ុនក៏គេបានអួតដែរថាគេនឹងផលិតផលរបស់គេនឹងគឺមិនមែនលក់តែប្រទេសខ្មែរទេគឺគេនាំចេញទៅក្រៅប្រទេសទាំងអស់បាទដូច្នេះបើលោកអ្នកចង់សាកល្បងប្រើគឺបាទសាកប្រើមើលទៅណាតែគុណភាពយ៉ាងណានោះគឺខ្ញុំមិនដឹងទេខ្ញុំគណនាប្រៀបរបស់គ្នាព្រោះខ្ញុំមិនដែរប្រើដែរអញ្ចឹងណាបាទខ្ញុំគិតថាវាជាប្រភេទរົບយន្តស្តង់ដារអញ្ចឹងវាអាចគុណភាពគួរសមដែរណាបាទគុណភាពគួរសមដែរបាទហើយនេះបាទរົບយន្តប្រភេទហ្នឹងគឺពណ៌ក្រហមបាទហើយយើងមើលទូទៅទៅហើយចុងក្រោយខ្ញុំដាក់រូបភាពញ៉ាំមើលថាទៀតអមនៅវត្តភ្លេងបាទនេះបាទអញ្ចឹងរៀងគឺចម្រៀងវិចម្រៀង Range Rover ចម្រៀងអីមិនអីណាបាទអូខេអញ្ចឹងតកតងទៅនឹងព័ត៌មានរថយន្តរបស់ចិនបាទគឺម៉ាក ZOTYE នេះបាទខ្ញុំបាទតាមជម្រាបជូនអ្នកនាងគឺសូមបញ្ចប់ដំណឹងហើយសូមមេត្តាខន្តីអ្នកប្រិយទោះផងដែរបើសិនជាការថារិបាយរបស់ខ្ញុំមានមកកន្លែងលឹះលុះបាទមានការលឹះលុះគឺក៏មិនសមគួរកន្លែងណាមួយសូមអធិស្ឋានផងដែរពីចំណាក់ប្រិយមិត្តផងដែរហើយយើងឃើញថារបស់ចិនស្ត
stong ba đôi chia Toyota Alpha đấy thì chất spec chân mà bên tay chứ khơi thà lo pra đấy mình bà lo pra con được tiếp đôi kia chẳng bằng còn thà tại tôi là lưu screen ấy cứ đâu và so mà này bạn này thà đâu mình là phải so chân chẳng á dường hạt trong đã xong lấy đặt mà này chẳng bị miên chuyển spec bên tay những phone ấy phải ai đâu pizza ban với cái vật lật nhập chai chai tao cũng tìm ở chẳng á bà ok chẳng là nhóm miền là phần năng tí bà tiện tổng phần miền đi hay tôi chẳng ná nhóm recommend ao nhìn ọc ní và sân chì môn hình thư ca xong rạch chất tình nào rộp dân mũi rưu na mũi rưu có rộp dân bị krom hôn na mũi thì là tội ta và sợ chế chi rưu có Mazda rưu có Ford ấy nên ọc ní cua tại bà tự trái tệ bà chẳng nếu krom hôn kì miền rộp dân là dương xạ bóng tệ cái này là test sạc bóng tới làm bài đăng vì con được phép bà phà sọc phép rồi có một việc xem này nên họ đi chọn đăng năng bà ok chẳng là mình là phần năng tới hai nhóm chụp điểm liên hợp nhé phần năng cho bà chụp liên là video bà cởi cởi chết nhé chạy tổ tân năng phần miền đồng dân bà DJ get some.